ជួបគ្នាទៀតហើយបងប្អូនចាជាមួយនឹងសភៅអំណាចអនុសម្បញ្ញៈមេរៀនទី42ចង់ដឹងខ្លឹមសារមេរៀនទី42មានន័យយ៉ាងណាបងប្អូនចាចូលតាមដានវីដេអូនេះដល់ចប់ថ្ងៃនេះខ្ញុំមាន12ចំណុចដើម្បីមកចែករំលែកដល់បងប្អូនជាទីស្រឡាញ់គេថាចូលក្លាហានឲ្យគ្រប់គ្រាន់នៅក្នុងការបញ្ជាក់ថាវាគឺជាភាពត្រឹមត្រូវយុត្តិធម៌នៅក្នុងការស្វែងរកភាពមានបាននោះជំរឿចិត្តអ្នកនិងបើកស្រូបផ្ដិតវាទុកចំណុចទី2អ្នកមិនមែនត្រូវការមាសប្រាក់តែល្មមទុកចាយវាយប៉ុណ្ណោះទេតែអ្វីដែលអ្នកត្រូវការគឺមាសប្រាក់ដើម្បីធ្វើអ្វីគ្រប់យ៉ាងដែលអ្នកចង់បានអ្នកត្រូវការលុយក្នុងចំនួនណាក៏ដោយចូលធ្វើឲ្យភាពមានបានចូលទៅកប់នៅក្នុងអនុសម្បញ្ញៈជាមុនសិនពេលមាសប្រាក់ហូរទៅមកយ៉ាងសេរីនៅក្នុងជីវិតរបស់អ្នកស្ថានភាពលុយកាក់របស់អ្នកក៏មានស្ថិរភាពចូលសម្លឹងមើលមាសប្រាក់ឲ្យដូចជាការឡើងចុះរបស់ទឹកហើយព្យាយាមដួសវាទុកឲ្យបានពេញពាងជានិច្ចព្រោះថាការឡើងចុះនិងលំហូររបស់ខ្សែទឹកប្រព្រឹត្តទៅជានិច្ចដូច្នេះពេលទឹករីងស្ងួតអ្នកក៏អាចប្រកាសចិត្តបានថាវានឹងហូរត្រឡប់មកវិញក្នុងពេលដ៏ខ្លីអ្នកដឹងអំពីអនុសម្បញ្ញៈនឹងធ្វើឲ្យអ្នកទទួលបានការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុជានិច្ចដោយមិនចាំបាច់ខ្វល់ខ្វាយពីស្ថានភាពហិរញ្ញវត្ថុពិភពលោកនិងវិវត្តទៅដូចម្តេចឡើយចំណុចទី5ហេតុផលដែលធ្វើឲ្យមនុស្សភាគច្រើនខ្វះមុខខ្វះក្រោយនិងមិនដែលមានលុយគ្រប់គ្រាន់គឺពួកគេនាំគ្នាបន្ទោសតិទៀនរិះគន់លុយកាក់ចាំថារឿងអ្វីដែលអ្នកបន្ទោសរិះគន់នឹងដោះស្លាបរួចហើរចេញពីផុតពីអ្នក6ចូលកុំគោរពបូជាលុយឲ្យដូចជាព្រះអាទិទេពព្រោះវាគ្រាន់តែជានិមិត្តសញ្ញាម្យ៉ាងប៉ុណ្ណោះចូលចាំថាភាពមានបានពិតប្រាកដគឺស្ថិតនៅក្នុងចិត្តគំនិតរបស់អ្នកអ្នកកើតមកដើម្បីដឹកនាំជីវិតឲ្យមានតុល្យភាពរឿងនេះរួមបញ្ចូលទាំងការបានមកពីនៅមាសប្រាក់ទាំងឡាយដែលអ្នកប្រាថ្នាផងដែរទី7កុំតាំងគោលដៅទៅលើលុយតែម្យ៉ាងចូលស្វែងរកភាពមានបានសេចក្តីសុខសេចក្តីស្ងប់អេរិយាបថចេញដែលត្រឹមត្រូវព្រមទាំងសេចក្តីស្រឡាញ់ទាំងអស់រួមបញ្ចូលជាធ្លុងមួយបន្ទាប់មកអនុសម្បញ្ញៈរបស់អ្នកនឹងផ្ដល់ឲ្យមកវិញនៅអ្វីអ្វីល្អល្អទាំងនោះអ្នកពុំមែនកើតមកនៅលើលោកនេះដើម្បីរស់នៅក្នុងខ្ទមចាស់រខិរខៈតុបតែងកាយដោយខោអាវរហែករយេរយាពោពេញទៅដោយភាពអត់ឃ្លាននោះទេអ្នកគួរឲ្យមានសុភមង្គលចម្រើនរុងរឿងនិងទទួលជោគជ័យកុំប្រើប្រយោគថាលុយស្មោកគ្រោកឬខ្ញុំស្អប់លុយព្រោះវានឹងធ្វើឲ្យបាត់បង់អ្វីដែលខ្លួនបន្ទោសរិះគន់គ្មានរឿងអ្វីល្អឬក៏អាក្រក់សុទ្ធសាធនោះទេចូលគិតរបស់ទាំងឡាយនៅក្នុងផ្លូវកណ្ដាល10ចូលនិយាយដដែលដដែលថាខ្ញុំចូលចិត្តលុយខ្ញុំចាយវាយ៉ាងឆ្លាតវៃប្រើប្រាស់វាទៅតាមផ្លូវដែលមានប្រយោជន៍និងស័ក្តិសមខ្ញុំយកវាចាយដោយរីករាយហើយវានឹងត្រឡប់មករកខ្ញុំវិញច្រើនជាងមុនរាប់រយរាប់ពាន់ដង11លុយកាក់មិនមែនជារឿងអាក្រក់អ្វីជាងស្ពាន់សំណសង្កសីឬដែកទេអ្នកអាចឃើញថាអំពើអាក្រក់ទាំងឡាយកើតមកអំពីអវិជ្ជាការចេះស្ទើរនិងការយកអំណាចចិត្តទៅប្រើនៅក្នុងផ្លូវខុស12ការបង្កើតរូបភាពលទ្ធផលរួមនៅក្នុងចិត្តគឺជាការជំរុញនៃអនុសម្បញ្ញៈឆ្លើយតបនិងបំពេញបន្ថែមរូបភាពក្នុងចិត្តឲ្យក្លាយជាការពិត VR4 Extra ដែលជាផលិតផលកូនពៅរបស់ក្រុមហ៊ុន Volten ចាអាហារូបត្ថម្ភទាំង9មុខហើយថ្ងៃនេះខ្ញុំក៏សូមចាមកចែករំលែកអំពីសារៈប្រយោជន៍នៃ VR4 Extra ពិសា VR4 Extra ចាឆុងជាមួយទឹកក្តៅបងអូនចាញ៉ាំជាប្រចាំធ្វើឲ្យសរីរាង្គកាយយើងកាន់តែមានថាមពលចាទី1គឺដុតបំផ្លាញជាតិខ្លាញ់អាក្រក់ទី2គឺបំផ្លាញជាតិពុលញ៉ាំ VR4 Extra ចាគឺជួយពង្រឹងប្រព័ន្ធការពាររាងកាយឲ្យរាងកាយមានថាមពលជួយគ្រប់គ្រងសម្ពាធឈាមជួយគ្រប់គ្រងជាតិស្ករចាបញ្ចុះជាតិស្ករបងប្អូនស័ក្តិសមបំផុតចំពោះមនុស្សទូទៅនិងអ្នកជំងឺទឹកនោមផ្អែមលើសឈាមពិសា VR4 ចាមួយថ្ងៃ2ដងទៅ3ដងបងប្អូនចាធ្វើឲ្យប្រព័ន្ធការពាររាងកាយមាំមួនរាងកាយមានថាមពលចឹងសម្រាប់បងប្អូនដែលមិនទាន់បានពិសាកុំរារែកចិត្តបងប្អូនចាមកពិសាទាំងអស់គ្នាចាតែផ្សំឡើងពីរុក្ខឱសថខ្ញីខ្មៅនិងផ្កាគ្រីសាន់ជួយសម្រួលដល់ប្រព័ន្ធរំលាយអាហារជំនួយភ្នែកសម្រាប់ព័ត៌មានលម្អិតបងអាចទម្លាក់លេខទូរស័ព្ទខ្សែឬក៏chat ចូល page បងចាខាងបងនឹងប្រឹក្សាជូនឲ្យបងពិសាកាន់តែមានគុណភាពប្រសិទ្ធភាពខ្ពស់ពិសាតែ VR4 Extra បូករួមជាមួយនឹង V Cafe ខ្ញីខ្មៅបងអូនចាធ្វើឲ្យរាងកាយមានថាមពលអារម្មណ៍ស្រស់ស្រាយបន្ធូរនៅភាពតានតឹងទាំងឡាយ។